ើវេលាម៉ោង8ព្រឹកនេះឃើញថានៅចិត្តដំសាលារំងរាជធានីភ្នំពេញមានប្រជាពលរដ្ឋចូលរួមយ៉ាងច្រើនកកក្នុងការទៀមទាឲ្យដោះលែងតំណាងរាជទាំង5រូបរបស់គណៈបកសង្គ្រោះជាតិរួមមានលោកស្រីមូសុខួរលោករៀលខេមរិនលោកហូអាដាមហូវ៉ាន់លោកកែវិរមនិងលោកម៉ែនសថាវរិនដែលត្រូវបានរដ្ឋាភិបាលចោទពីបទនុញញងឲ្យមានបង្កឲ្យមានអំពើហិង្សាកាលពីម្សិលមិញនៅស្ពាននេះក្នុងកម្មវិធីដាក់ការដើម្បីទៀមទាឲ្យដោះលែងទីលានជាធិបតីហើយយើងសង្កេតឃើញថាមានប្រជាពលរដ្ឋចូលរួមយ៉ាងច្រើនកកមិនថានៅក្បែរវត្តប្រពុតនេះទេសូម្បីតែនៅក្បែរអាងទឹកក៏មានប្រជាពលរដ្ឋចូលរួមយ៉ាងច្រើនកកផងដែរប៉ុន្តែមានការរារាំងពីកងកម្លាំងប្រដាប់អាវុធដោយមានដាក់ជារំលាំងនិងបើមានដំបងនឹងខាលជាច្រើនLook.